តបន្តទៀតបាទអរគុណលោកគ្រូយើងបន្តសំណួរពីខាងជ្រូកចង្វាវិញលោកគ្រូលោកគ្រូក៏មានអាយុ44ឆ្នាំដែលកន្លងមកគាត់មានបញ្ហារលាកក្រពះពោះវៀននឹងរ៉ាំរ៉ៃរយៈពេល10ឆ្នាំមកហើយលោកគ្រូបាទបាត់ជើងមកនោះរៀកពេលខ្លះទៅក៏ក្តៀនពេលខ្លះទៅក៏ការបាត់ជើងហ្នឹងមួយថ្ងៃហ្នឹង2ទៅ3ដងអញ្ចឹងទៅលោកគ្រូជួនកាលពេលខ្លះទទួលទានអាហារហើយមិនទាន់ហ្នឹងក៏ទៅជុះទៅលោកគ្រូជាពិសេសនៅពេលដែលអាហារដែលមានបន្លែច្រើនប៉ុន្តែបើសិនជាគាត់ញ៉ាំបន្លែឆៅដូចអត់អីលោកគ្រូដូចលក់តែគ្រឿងដូចអត់អីវិញធម្មតាប៉ុន្តែអត់អីហ្នឹងវាមានតិចទេគ្រូអារៀកហ្នឹងមានច្រើនវិញអត់អីហ្នឹងមានតិចរៀកហ្នឹងមានច្រើនដោយសារតែទី1យើងទទួលទានរៀកអង្គក៏ជាហេតុផលដែលធ្វើឲ្យយើងរៀកដែរព្រោះឥឡូវដូចខ្ញុំប្រាប់អញ្ចឹងណាបើស្រែគេធ្វើទុកហូបខ្លួនឯងគេអត់ដាក់ថ្នាំទេបើគេលក់គេដាក់ថ្នាំហើយយើងនេះអញ្ចឹងដែរបន្លែបើទុកហូបខ្លួនឯងដាក់ថ្នាំទេបើលក់បន្លែដាក់ថ្នាំអញ្ចឹងដល់ចោលហើយចោលឡើងទៅអ្នកគ្រប់គ្នាទាំងអស់ 90% ហូបថ្នាំទាំងអស់អូអាគីមីទាំងអស់អញ្ចឹងអញ្ចឹងឲ្យរៀបការនេះល្អទៅមិនរួចបាទដល់តែឈឺអញ្ចឹងទៅគាត់ទៅពេទ្យល្អល្អគ្រូទទួលទានថ្នាំផងចាក់ផងព្យួរផងគាត់ថានេះអត់ចំចំណាច់មែនគ្រូដូចដឹងតែគាត់បងឯងគ្រាន់តែចេះបងឯងទៅរកពេទ្យល្អប៉ុន្តែបងឯងហូបល្អហើយនៅហូបអាហារល្អហើយនៅរងថ្ងៃនេះបន្លែអត់គីមីហើយនៅអ្នកកុំជឿកុំជឿអ្នកលក់អីសោះអ្នកលក់ហ្នឹងមាត់តែថាភ្នែកតែមើលតែគំនិតអត់និយាយចឹងទេព្រោះអ្នកលក់ហ្នឹងផ្សោថ្ងៃហ្នឹងដែរឃើញគាត់ទៅដាំស្ពៃអត់ថាស្ពៃគាត់អត់គីមីគាត់ថាអត់គាត់មានម៉ូយអត់គីមីហើយម៉ូយហ្នឹងដាំអត់ទេម៉ូយឃើញតែយកមកលក់ចឹងរងថ្ងៃមិនដឹងស្រែគេទៅណាមិនដឹងភ្លឺគេទៅណាមិនដឹងចកាគេទៅណាមិនដឹងទេហើយអត់គីមីអត់គីមីលោកថាណោខ្ញុំទៅយកវាគេប្រាប់ថាអត់គីមីទេអូខេអ្នកប្រាប់អញ្ចឹងចោលឡើងចឹងពាក្យថាអត់គីមីហ្នឹងគេប្រាប់ទេនិយាយណាមែនក៏អ្នកដាំទេវាមិនមែនពិតវាអត់ពិតណាគេប្រាប់ទេនេះអាហ្នឹងដល់ទីបំផុតលោកដូចខ្ញុំលាប់អញ្ចឹងឥឡូវនេះគេលក់ពាក្យធម្មជាតិគេមិនមែនលក់បន្លែទេណាអេបន្លែធម្មជាតិណាបើគេប្រាប់ថាបន្លែមួយម៉ាត់គេអត់ទិញទេមែនទេបើប្រាប់បន្លែធម្មជាតិគេបោកណាពាក្យធម្មជាតិហ្នឹងណាយកលុយទៅឲ្យគេមើលកោកបន្លែគេលក់មួយគីឡូទៅ2000ទេដល់គេប្រាប់បន្លែធម្មជាតិ6000ឡើងថ្លៃគាត់តែប្រាប់បន្លែដដែលហ្នឹងគេគ្រាន់តែប្រាប់តែធម្មជាតិសោះ6000គេលក់ពាក្យធម្មជាតិហើយងារថ្ងៃក្រោយយើងទៅឆ្លាតចេះខ្ញុំអត់ទិញអាបន្លែធម្មជាតិខ្ញុំទិញអាបន្លែណាគីមីច្រើនជាងគេសួរថាម៉េចបានងាយទិញបន្លែគីមីច្រើនជាងគេនោះខ្ញុំមានឧបករណ៍សម្អាតបន្លែផ្លែឈើមិនខ្ចីខ្លាចគីមីបាទញ៉ាំយកមកដល់សម្អាតមកសម្អាតទៅយើងដឹងថាម៉េចតែពួកអបកោដែលសម្អាតបន្លែផ្លែឈើអស់គីមីនោះគេប្រើប្រាស់អូហ្សូនខ្យល់អូហ្សូនដើម្បីសម្អាតអញ្ចឹងកាលណាគេប្រើប្រាស់ហ្នឹងគឺវារុញអាសាធាតុពុលសាធាតុគីមីនឹងចាញ់អស់ពីបន្លែផ្លែឈើហ្នឹងអញ្ចឹងថ្ងៃក្រោយបើសិនជាយើងសំលុយអាហ្នឹងបានមួយគីឡូសំបាន4000មួយគីឡូសំបាន4000ណាឧបករណ៍សម្អាតបន្លែផ្លែឈើត្រីនឹងសាច់មួយទៅ150ដុល្លារយើងប្រើបាន5ឆ្នាំហើយយើងគិតមើលមួយឆ្នាំយើងចំណាយ30ដុល្លារមួយខែយើងចំណាយ2ដុល្លារជាងមួយខែចំណាយ2ដុល្លារជាងទិញបន្លែ1គីឡូអស់បាន1ដុល្លារមែនទេអញ្ចឹងបើសិនជាយើងគិតវិញទិញបន្លែបាន2ថ្ងៃហ្នឹងណាបានទិញបន្លែបាន2ថ្ងៃក៏បានលុយទិញឧបករណ៍ខេមសម្បត្តិដែរកុំទៅខ្វល់ជឿអាពីហ្នឹងនេះអាប្រការដែរសំខាន់អាទិញបន្លែថ្លៃមិនថាទេថាខ្លាំងអត់នេះខឹងខ្លាំងផុតអាគេបោកពាក្យធម្មជាតិហ្នឹងធម្មជាតិទីធម្មជាតិធម្មជាតិយូរយូរថ្លើមហើមពួរដល់ថ្លើមហើមពួរទាញទឹកតាថាខ្ញុំមិនកើតទាញទឹកហ្នឹងគេថាឯងកើតទាញទឹកទៅផឹកស្អីអត់ផងនេះវាកើតឡើងដោយសារបន្លែអង្ករត្រីសាច់ដែលមានគីមីហ្នឹងព្រោះឧបករណ៍ខែនសម្អាតមួយទៅសម្អាតវាអស់ហ្នឹងយើងមិនចំណេញអ្វីដែលយើងសំខាន់មិនចំណេញលុយចំណេញជីវិតហ
ចំណេញអាទាយទឹកនោះវាអត់កើតបាទអញ្ចឹងអានឹងយើងបានផលណាដល់គេប្រាប់អញ្ចឹងហេអត់ទេអត់ជឿអត់ជឿមិនកើតទេបាទហើយឥឡូវនេះគាត់ថាមានអាការៈផ្លែទៀតព្រោះលេបថ្នាំយូរយូរទៅមានអាការៈចិត្តផ្លែថាគាត់ឈឺក្បាលឈឺអត់បានរហូតដល់ហៀរទឹកភ្នែកព្រោះបាទនៅពេលដែលហៀរទឹកភ្នែកវាចាប់ដើមធ្វើឲ្យពោះគាត់ចុកហើយប៉ោងលើខ្ញុំណែនាំបងឯងឲ្យឈប់ប្រើប្រាស់ថ្នាំប៉ុន្តែបងឯងព្យាយាមអនុវត្តវិធាន4ដែលខ្ញុំបានជម្រាបស្ដាប់ហើយត្រូវអនុវត្តណាអនុវត្តហើយទៅរកទឹកញើទេពទទួលទានប៉ុន្តែមុននឹងទទួលទានទឹកញើទេពដូចខ្ញុំប្រាប់ចឹងរកទឹកល្អញ៉ាំរកឧបករណ៍សម្អាតបន្លែកុំឲ្យវាមានគីមីមិនដល់សម្អាតបានដល់បន្លែទេណាខែនសម្អាតនោះសម្អាតបានបន្លែផ្លែឈើត្រីក៏បានសាច់ក៏បានទៀតហើយសុំទោសទីទៅសម្អាតបន្លែអេខ្ញុំចង់ឲ្យសម្អាតត្រីខ្ញុំចង់សម្អាតត្រីនោះឲ្យអស់រំអិលជាមួយខែនអត់ទេឧបករណ៍ខែនសម្អាតសម្អាតសារធាតុគីមីមិនមែនសម្អាតរំអិលត្រីទេពុំមានប្រាអញ្ចឹងតវ៉ាអញ្ចឹងគ្រូខ្ញុំយកឧបករណ៍ខែនសម្អាតខំសម្អាតសម្អាតដល់រំអិលត្រីនោះមិនមែនវាអត់អស់អញ្ចឹងហាអបកខានសម្អាតបន្លែផ្លែឈើត្រីសាច់មិនសម្អាតលម្អិលទេណាសម្អាតសារធាតុពុលសារធាតុគីមីដែលមានជាប់នឹងត្រីបន្លែផ្លែឈើត្រីនឹងសាច់ទាំងអស់ហ្នឹងមិនទៅសម្អាតរំអិលទេរំអិលទេណាបាទខ្ញុំច្រឡំទេលោកគ្រូចុះសាច់គោហ្នឹងខ្ញុំដាក់ខានសម្អាតទៅមិនបានអត់បាត់ធុំគោចុះហ្នឹងដល់ទៅសួរយើងអញ្ចឹងយើងពិបាកទៀតណាខ្ញុំមិនទៅសម្អាតក្លិនគោណាសម្អាតបន្លែផ្លែឈើអស់សារធាតុពុលសារធាតុគីមីអើពងគីពងអីនោះវាងាប់ទៅអញ្ចឹងណាពួកពងគីនោះក៏ងាប់ដែរគីនោះក៏ងាប់ដែរដោយសារអីដោយសារតែវារស់នៅបានវាត្រូវការបរិយាកាសសមរម្យគឺអុកស៊ីសែនចុះបើវាអត់មានអុកស៊ីសែនវាទុំអត់បានទេអញ្ចឹងវាបាត់ទៅអញ្ចឹងណាអញ្ចឹងបច្ចុប្បន្នគាត់ថាដល់តែថ្នាំដាក់អត់បាត់អញ្ចឹងវាចង់ស៊ាំមកគ្រូទេឈប់ញ៉ាំមកជាលើខ្ញុំតែងទៅជំរាបដល់លោករដ្ឋមន្ត្រីលោកតាអញ្ចឹងណាថាប្រសិនបើទទួលទានថ្នាំមិនជាជំរឿមានតបួយគាត់គឺឈប់ផឹកជាអើលោកគ្រូផឹកថ្នាំមកទៅជាផងប្រមឈប់ផឹកមកជាដូចខ្ញុំជម្រាបចាថ្នាំទៅមានអាយុប្រមាណ200ឆ្នាំទេប៉ុន្តែមនុស្សដែលមាននៅលើលោកនេះមានអាយុរាប់លានឆ្នាំហើយមិនបាត់គេរស់នៅរាប់លានឆ្នាំបានមិនបាត់200ឆ្នាំចុងក្រោយហ្នឹងរស់ដោយគ្មានថ្នាំមិនបានមិនអាចទេអញ្ចឹងកន្លែងនោះគួរគិតហើយគួរពិចារណាពោលជុំកាលអញ្ចឹងមែនខ្ញុំទទួលស្គាល់ថាมันអាចមែនពោលដូចហ្នឹងអ្នកដែលព្យាបាលយើងពិតប្រាកដគឺកោសិការាងកាយរបស់យើងទេមិនមែនថ្នាំទេថ្នាំដែលយើងទទួលទានជាទូទៅបំបត្តិការឈឺចាប់បំបត្តិអាការៈហើយគេក៏គេបានដាក់ដែរគេផ្សាយពាណិជ្ជកម្មគេដាក់តែបំបត្តិអាការៈតែយើងទៅគិតតែព្យាបាលរហូតដល់ខូចពីអស់លីង